Hey, so today we are going to talk John say. Hai nơi talk nhóm này chỉ Oppo Reno 7 nhóm từ từ ban Việt mấy ní thế. Chẳng ở đây đại của cha bầm tầm bông pi bầm lần này cứ việc là xa ra trên bot đối tượng Reno 5 cái đôi chỉ Reno 6 đại dương ban khơi cặp môn chẳng vì miền po bài tập sản xuất cái đôi chỉ cắt chỉ môi nâng rồi chiết par Oppo khmer lê chỉ môi nâng so cái đôi chỉ logo po khmer phong đại đôi dương ban khơi chẳngสำหรับนี้ยังเนี่ยมันตอนดังดำไลปี Oppo Reno 7 ในไลน์เต้หายทั้งไงประกาศจังจีเพลย์ก้ายังก็มันตอนดังจีบานดูนี่จังแต่ละปรมีแปรปรวัติเพียงหนึ่งอัปเดตชูเนี่ยต่อเนี่ยตามกรอยโอเคจังยังหนึ่งประกาศบอกปรวิตามเดิมโอเคจังบอกเมื่อเลยประอบตัวในการกรอยนี่คือจีคีย์ไฮไลท์จุดหน่อยสำคัญเด็กจอมันแชะหายจังสำหรับโมเดลที่ខ្ញុំទទួលបាននេះគឺមាន RAM 8GB ជាមួយនឹងទំហំផ្ទុក 256GB អញ្ចឹងទំហំផ្ទុកក្នុងនេះគឺពិតជាធំមែនតើអូខេអញ្ចឹងយើងនឹង slide ទីវាចេញមកអូខេអញ្ចឹងទៅលើប្រអប់ខ្មៅនេះខ្ញុំជឿថាប្រហែលជាយ៉ាងអញ្ចឹងយើងបាន case មួយ case ថ្លាមួយអូខេយើងបានបញ្ចូលចាក់ SIM ហើយកระดาษแนะนำนั้นยืมประกอบจีอัดปลากาเต้เนี่ยคลาประกอบจียอดตึกจอบตำหายโอเคเลยยังตัววิมาไลซ์สันยังตัววิมาไลซ์สันนั่นคือจะจำนวนงานจริงเก๋กรามนี้ยังบานชนังสะ30 วัตต์วอซอฟยังกับบานสาย USB-C มือเตียบของได้โอเคจะมีตัวปันนึงเต้อย่าบานกัดมาเต้โอเคยังกูให้หรือยังกูดอกจริงยังกระทายยังกูให้วิ่งvì lưu sầm lên trên trên chẳng như các bạn screen copy môi đã màu đấy chẳng sầm lập tu tới khi mà có chỉ áp ra thế nhà đọc này cũng thua tam khi rồi screen này IP bar rồi vẫn tích sầm lập khi cho chất liệt thêm cho chất học hiệp rồi long trên pin chọn toàn để xa dưới chấm này lôi một step chọn thử chừng trong đường tạt tay cái chọn viết rồi chuyện mày viết long add on để xa khi mà cho chất pra screen sầm như thế hay từ lời ekran kháng mốcมี ទំហំ 6.4 inch ជាប្រភេទ Super AMOLED កម្រិត Full HD Plus ជាមួយនឹងល្បឿន refresh rate 90 Hz ល្បឿន touch sampling rate 180 Hz ហើយវាក៏ support HDR10 Plus ផងដែរអញ្ចឹងដោយសារវាជាអេក្រង់ AMOLED ដូចនេះយើងក៏ទទួលបានមុខងារ scan ព្រាមដៃនៅក្រោមអេក្រង់ផងដែរចំណែកប្រព័ន្ធដំណើរការក្នុងនេះវាប្រើ ColorOS 12 រត់នៅលើ Android 12 ចំណងចុងក្រោយផងដែរអញ្ចឹងវាពិតជាថ្មីហើយខ្ញុំនឹងធ្វើការបង្ហាញពេញនៅក្នុង video review តែម្ដងអូខេអញ្ចឹងនេះគឺជារូបរាងរបស់ Reno 7 ផ្ទាល់វ៉ាវពិតជាស្ដើងមែនតើហើយក៏ស្រាលផងដែរទម្ងន់នេះជាក់ស្ដែងត្រឹម175 ក្រាមប៉ុណ្ណោះជាវាពិតជាស្រាលមែនតើហើយទៅលើកម្រាស់គឺត្រឹមតែ 7.5 មីលីម៉ែត្រប៉ុណ្ណោះស្ដើងបែបនេះយើងនៅតែបានរំដោតការ 3.5 មីលីម៉ែត្រនៅខាងក្រោម mic ស្រូបសំឡេង USB-C ក៏ដូចជា speaker មួយគ្រាប់ផងដែរcáiស្ដាមនេះគឺជាប៊ូតុង powerហើយខាងឆ្វេងយើងមានប៊ូតុងសំឡេងក៏ដូចជាទ្រនាប់ចាក់ SIM មួយទៀតផងដែរយ៉ាងអញ្ចឹងគឺជា card slot នៅក្នុងនេះហើយខាងលើនេះយើងបាន mic ស្រូបសំឡេងមួយទៀតអូខេអញ្ចឹងអ្វីដែលអ្នកទាំងគ្នាត្រូវនឹងបន្ថែមគឺថាម៉ាស៊ីននេះគឺដំណើរការដោយបន្ថែម chip Snapdragon 880ជាមួយនឹង RAM 8GB ទំហំផ្ទុក 256GB ហើយកាមេរ៉ាខាងមុខ selfie ខាងមុខនេះមានទំហំ32 megapixel ហើយខាងក្រោយនេះវាមានកាមេរ៉ាវ៉ាវអូវាមានភ្លើងវិលជុំវិញមួយទៀតពិតជាស្អាតមែនតើអូខេអញ្ចឹងកាមេរ៉ាខាងក្រោយនេះយើងបាន lens ធំ64 megapixel វាជាប្រភេទ AI កាមេរ៉ាហើយវាមាន lens macro 2 megapixel និង lens 2 megapixel មួយទៀតជា bokeh កាមេរ៉ាអញ្ចឹងវាប្រើសម្រាប់ជំនួយមុខងារ portrait អញ្ចឹងសរុបមកទៅលើរូបរាងខាងក្រោយនេះវាពិតជាទាក់ទាញខ្លាំងមែនតើថាបើតែក្រោយទៅខ្ញុំពេញចិត្តហើយក៏ប៉ុន្តែទម្រង់កាមេរ៉ាជ្រុងបែបនេះវាពិតជាកាន់តែ post ស្អាតមួយយ៉ាងដែរវាមិនលៀនចេញក្រៅខ្លាំងពេកក៏ប៉ុន្តែបន្ទះវារក្សារសជាតិពីរគឺសន្ទះពណ៌ទឹកប្រាក់ក៏ដូចជាកញ្ចក់ពណ៌ខ្មៅផងដែរអញ្ចឹងវាពិតជាលេចធ្លោមែនតើហើយត្រង់នេះយើងនឹងឃើញកងជុំវិញកាមេរ៉ាគេហៅថា orbit light វានឹងភ្លឺនៅពេលដែលមានសារដំណឹង call មកមាននៅពេលដែលយើងបើកម៉ាស៊ីនជាលើដំបូងក៏ដូចជានៅពេលដែលយើងសាកថ្មផងដែរហើយត្រង់នេះមាននឹងភ្លឺឡើងដែលយើងឃើញអញ្ចឹងវាពិតជាតាក់ទាញដូចនេះបើសិនជាយើងផ្កាប់វាលើតុវាឃើញប្លែកមួយយ៉ាងដែរអូខេអញ្ចឹងនេះគឺជាចំណាប់អារម្មណ៍ក៏ដូចជាការចាប់កាន់ដំបូងក៏ដូចជាការបើកប្រោដំបូងទៅលើ Oppo Reno 7អារម្មណ៍ពេលនេះគឺខ្ញុំពិតជាស្រឡាញ់រចនាបថវាក៏ប៉ុន្តែកម្លាំងម៉ាស៊ីននៅក្នុងនេះវាស្ថិតនៅក្នុងកម្រិតមធ្យមទេហើយខ្ញុំនឹងកាន់ប្រើវាសាកថ្មវាឲ្យពេញយកទៅតេស្តជាក់ស្ដែងក៏ប៉ុន្តែខ្ញុំនៅរងចាំតម្លៃពី Oppo ដូចគ្នាដើម្បីយើងស្រួលកាត់ថាតើ
យ៉ាកញ្ចប់អានេះជាមួយនឹងតម្លៃដែល Oppo Reno តែវាពិតជាសមគ្នាឬក៏អត់អូខេអញ្ចឹងកុំភ្លេចរងចាំទស្សនាវីដេអូ review ពេញថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត